bờ nè đại miên mình nhúng nó soi thì là phú đó sơ miên ca phê tiền là phú bờ... cho edit counter sẹp tiền nâng ấy dù gión có sơ chìa lo đá ghê mà đi của bạn chạp kê đây ồ ý phí bà hồn mẹ nè ý phí bà hồn ở đây đây ờ lo mới đăng nghe tham mục dạ tham mục là ồ tham mục cứ do máu chì dương lên early máu là sao dương miên rõ chá dương miên chùm để cho hết dạ bà nãy có cho gồ lên mà đàm đo mà sơ cứ phí cả hai lo tầm mây nam mới cạn cả mọi kia cho mà lý xa mà lý phong bà vừa mà lý xa môi Moscow mình nhắc mình đã thấy tăng phát tài. Nam ơi, Moscow Việt Nam nó lửa lên, và sẽ dân cách tăng phê đi hoa mắc của bà hoa mà xin Moscow này. Yeah, hero, hero Moscow miền thiên rồi, icon thờ sáng xin mạng. Yeah, yeah, yeah. Cho mình tập phim mà vinh, bà tập phì miền phân ni, nó sau gồ lên, rồi có experience lên, nó trì mát một chế, rồi có dô ít đít, tà lấy experience lên, phì Roma. Cái này, bà phì gồ lên thờ, tà bây cái mơ, mơ kha y thì kế nước ta y khí được rồi, bà con sổ thịt. Bà ta nhóm chất tha, game này nơi tầm miền phía rồi, ai cho chú mùi nâng chú mà lên bàn. Chú nó lên bàn, game này hay bộ bàn lộ mà hay sao ta stun thịt. Bruno, chẳng có pick wrestler, có cho chú tê, chẳng edit room. Chẳng nhóm mơ experience lên, tàng ốc nha, chẳng dân khơi hai, thật ra cứ y khí, nó sao bà đặt ta? Game chính mà chứng bờ sơ dân trong vô mà smart lên ai vô bà đặt thích bà đặt mà liền bàn tay bờ sơ dân trong quay thằng máu Tesla bà lên vô món cứ tham mưu này tham mưu này tham mưu sập bài tham mưu spare long yeah ú Bruno món này này tạ lẽ nó không biết bám nâng món bò là gì thoát to tạ bay chơi ngã bao lắm à ngật một luôn ai nhờ mà này ta chừng mơ ta quạt trăng chất ha du gióng nơi lõ rồi còn mạch của du gióng chat style còn miền từ mệt bẹt láng ở miền nè cho bẹt láng còn tôi là chạp tài tôi ở đầu rác đôi ở Bruno đấy chừng mơ được team này ta hero mui nè đã chơi chừng rơ rồi bảo anh không đặt cái mic sport đó mà hero hiện tại là Phobias phải cái là Phobias gì phải cái thắng dân nó khơi dạ sau Phobias hiện tại dân anh cái thay vì anh đang tránh nên không nghe anh đi từ xa ra bờ không bố cứ miền này giặt cho hết vì anh trigger fanny rob đấy nâng ấy fanny rob hot time mà rob lại đây to hot chết yeah hot chết tôi bị bạn rob ok mà lo đây xem mà tao bôi cho hết chui ban mà nóc bén nhưng ok ban mà đá đây thôi enemy bạn xem mà đá đây qua bên nóc bén tới enemy một tiệt tiệt tới khỏi tiệt rồi nâng ấy bạn ấy game này cứ bờ rôn ọt dòm chưa được phai chết đó nè ọt xe dòm chưa được phai dòm mà tôi chỉ mình phơ với mà tôi chỉ mình cho mình cho hết á ọt dòm dòm cho hết phong ai phong chung bắn tay super rồi thì ấy có sắc chất dòm cho mình đang chưa được phai mà xa là khai cọ có thể là thật là dòm chưa được phai mà xa xa là bay xa yeah cho thêm phai một mốm mình xa đi đi thông ở râu ra phong thật là bọc phong đá Tresla có cái chuyện là tận lọc quá đấy thật nâng nâng ấy Tresla phía này cái nó cứ thật tận lọc mid lane thôi chứ mình ngủ lane này và chờ cỏ sâu smart có một cái game có được real team số ba chúng mình đang đánh esports nước nước game tp chúng nước game này ta anh đang tranh chiến lúc phía pin zone rư co comeback Israel mà vậy rư co giờ nay còn mình toàn đang được kia liềm việc lấy từ một side lane để ở song ca mình ca clean lane còn đôi chuyện mình ca gang từ lớn minion đôi kia và ba chẳng là dân khơi nhai chúng mình đã chạm vào tam experiment cứ chulu khi mình chơi chọc cứ đường vậy mới xem anh ấy và đấy khi mình ca cả lock chẳng là đấy ai fan sắp cả đông rung mình đi tăng song hàng và miền ca từ rồi nghe rồi nhai vậy đấy và chẳng cái dân khơi chúng mình đang super đầu tiên anh có vô chúng mình đang chụp common basic common basic gì common basic mà lòm đến mấy nay phải đang lo đấy miền ăn đập chưa tạ yeah miền đập chưa tạ tất nhiên mình có chơi cái yo phim coi hay mình coi thì fan của mình yes tao ơi chúng mình khai bó big size big size đây chúng mình đang sai yo tao đang chúng mình first blood kia be flick bà chúng mình ca cho mò pliem sông chạp mà nẹp bị bảy đại lê nhưng nghe bà chúng mình ca chạp các bạn lê cầm sàn cả nhà chạp đấy ô cho ni phát nhà mấy đại cặp bông đặt thôn cả con được cái bao đấy Super Rati X đã sang có mình Purify còn do bởi chương Resilient đấy còn do chủ mùi năng Variable bởi chương Physical Defense Bởi sao mình phải đi không đi không? Cho mình có do mình mới đôi chìa sẽ cái khác Thana City không ấy không? Yeah Defense là cục Ô, ta lại cho đi phạt Mà bù, bởi chúng mình là Spello Ai đã tay đây, đây chúng mình là Flick Một khai bó đỏ thoại tòa về Liên tay giá mình có thể Cơ mà đỏ, chúng mình là cho tên ngăm ngăm vô tập đâu Chúng mình là Flicker Mình dạng mạch đá, liềm liềm đã sai Cái mình là đỏ thoại mà mình được kia Bà
ជំនន់ការចូលខំអោអោតែដែលយើងបានឃើញយ៉ាងថាហ្វេននេះបើកនេះរៀងធ្ងន់តិចដែរបាទមកខេបបលខេបបលតែមិនយើងឃើញដែរខុសមកខេបបល២ខេបបលតែសំខាន់លឿនដែរបាទគឺគាត់ហ្វេននេះបើគាត់គឺលឿនខ្លាំងយល់មែនតើអញ្ចឹងគាត់ pick up បានអឺបើយើងមើលមែនតើមកស៊ីសុននៅក្នុង early game គាត់គឺគាត់មាន damage ស្ទើរតែគ្រប់ lane ហើយបាទមិនថា expert lane ឬ jungle lane អីទេគឺសិតតា damage យកមកអញ្ចឹងបើសិនជា total នេះគាត់ធ្វើអត់បានល្អទេគឺអូទៅឲ្យជួយការចាប់កក់ចាប់លោតបោះយកតាមដល់ជួយការប្រាកំរាតកអាយដេកយកតាមដល់ជួយរបស់ស៊ីបាទបងជួយជួយសន្តោដកសាយនៅតែ secure យកបានដូចគ្នាមកណាជួយការឈានឈានកូពីបាញ់យកតាមដល់ជួយអាស៊ីរ៉ាមានការដកថយដូចគ្នាផងដែរពីសំណាក់សមាជិករបស់ខាងស៊ីសុបាទរីត្រីអាយអូយអាយបាទជួយការខ្វាយខ្វាយយកតាមដល់ flick ដកថយដូចគ្នាផងដែរជួយការ fail ខែបលមិញដល់ខ្លួន4ខែបលបោះបោះបាទ4ខែមិញបោះខែបលបោះតបបលអស់ NG នេះសំខាន់ដាច់ដាក់ stack cable គាត់អញ្ចឹងមកគាត់បោះមួយសាទៀតហ្នឹងអស់ energy ហើយអស់ stack បាទលៀងលៀងជំរឿនសាប់ទឹកនៅតែអាចយកបាន secure ពី Dark Ride eSport បាទ game ទៅជាធម្មតាយើងមកស្វែងនេះ game គឺយើងត្រូវលេខអាចាចហើយយើងត្រូវឈ្នះបើអត់ឈ្នះអាចនឹងគេលេងបើគេបើឲ្យគេលេងបែនហើយបាទព្រោះថាគេដឹងពីរបៀប counter គេនឹងខ្ចីត្រាស់ខ្ចីផ្កាថ្វាយព្រះហ្នឹងរបៀបចឹងបាទអាយធំចឹងយើងទៅលេងថ្មី Golden សម្រាប់បយរុននៅនាំមកតិចតួចបាទគាត់ថាចាញ់ខោឲ្យធំណាស់ណាទេបាទល្មមមិនតែចាំង color អូ logo ចាំង color គឺបែរជាដាក់ខ្សែនាំមកមិនញេបទៅលើ click វិញបាទបាទនេះត្រឹមតែ3នាទីឲ្យធំទេបាទតង់ជាមានការនាំមកខ្លាំងណាស់ណាទេបាទណាមួយ total មិញគឺដាក់ណៃ e-sport អ្នកយកបានអឺដាក់ជាទៀះមួយបាទបាទ50 ដុល្លារ 50 ដុល្លារ 1 បាទបាទគាត់ចង់ចំណេញ stack ចង់តត់យក stack ពេកបាទ spam មួយជើងមួយជើងគឺផត់ stack បាទផត់ជាមួយនឹងអាតែមួយ yes 100 110 ដុល្លារមកហើយជាមួយនឹងចន់នេះផាត់ក៏ចេញជាមួយនឹង Thunderbell ដូចគ្នាបាទចន់នេះស៊ីត្រីផាត់3 3នាទីនេះផាត់ផាត់ហើយហ្នឹង3នាទីដំបូងស៊ីត្រីផាត់ហ្នឹងស្មើសាច់ game ល្អមែនតើទោះជាមានការ kill នាំមក2ទៅទល់នឹង1ប៉ុន្តែបច្ចុប្បន្នកាលដាក់Rai eSport នៅតែឈរនៅបាននឹងល្អនៅ early game ដើម្បីជួយទៅដល់ mid និង late game ហ្គេមនេះបើសិនជាឈានឈឹងកូពីជាមួយនឹង Asira ជាមួយនឹង Ultimate របស់ Asira ល្អជាងចំណេញបោះបោកចូលតាមដងជួយការចុះសាន់ភ្លាមភ្លាមមានការលោតបោកស្វាលោតយកតាមដងបោះបោកចូលជួយផ្លេចបាត់បោកជួយផ្លេចជួយមិនណាជួយការកុំការជាប់គ្នានេះបាត់ហើយជួយការលោតជាបន្តពីចូលនេះផាត់មកហើយជួយតែសាយក៏ដូចជា Super Ati អាយបោកគ្នាវាយជាមួយនឹង Boy Run បាត់បោកជួយ Fly Run ដូចគ្នាឈានឈានសតិមញ៉េតរួចទៀតភ្លាមភ្លាមសសរីមកដូចគ្នាណាសរីមកចង់ទៅណាសសាយជួយចាំកោចុះពីរោបបងជួយយ៉ាមីកាសេដូចគ្នាយ៉ាមីកាសេយ៉ាមីកាសេគាត់គ្រីទីពេកបែងគាត់ដូចអត់ដឹងថានៅប្រេសឡានៅអឺលីហ្គេមគាត់មានអីខ្លះគ្នាយើងអស់អីខ្លះចឹងគាត់គ្រប់ចូលទៅចាប់គេឲ្យដើម្បីទុកឲ្យដាក់ខ្សែវាយដាក់ខ្សែគាត់ដឹងច្បាស់ថាទីមេរបស់គាត់គ្រប់ទេដើម្បីវាយនោះលើខាតបាត់ហ្នឹងនេះហើយចំណេញគេកាត់ពិតក្លាធ្វើចំណេញតែធ្វើឲ្យខាតបាទយ៉ាមីកាសេបានចិត្តបានវែងឆ្ងាយមិនការសម្រាប់ចិត្តចូលទៅចាប់ទៅលើអេនមីព្រោះយើងចាយមិញគឺទីមេរនិង skill ច្រើនណាស់ទៅលើគេបាទមិញបើសិនគាត់លេងធម្មតាធ្វើចិត្តស្ងប់អាចនឹងយកបានតធនេះហើយគឺក្របវិញហើយបាទបាទលើបែរជានៅតែតម្លាហ្គេមឡើយហ្គេមនេះបើធ្លាយតដល់ LED ធ្ងន់ចេះ LED គឺដាក់ខ្វាយបាទ LED ធ្ងន់ទៀតបាទលើមកនេះបាទខ្ញុំតើហើយជាមួយនឹងការចូលមក invade ជាមួយនឹង orange boy យកតែជួយការ retry យកបានបាត់ហើយបាទ flick មិញគឺអត់គាត់មាន retry ទេព្រោះថាគាត់ retry យក total បាត់ហើយបាទអញ្ចឹងណាមិញការសល់ retry នេះក៏ម្យ៉ាងដូចគ្នាព្រោះថាគាត់ចាំយកជាមួយនឹង blue boy បាទតែបាត់មកជាមួយនឹង red មានអារម្មណ៍ថាដាក់ rai ចូលមកក្នុងថ្ងៃទី2ឬការយកតែមែនតើអ្នកខ្ញុំគំនិតការ redeem យកជាមួយនឹង redeem ពួកអ្នកនេះដើម្បីទទួលបានជាមួយនឹង skin effect បាទណាមួយ week 1 day 2បាទយើងធ្វើគ្នាតិចហើយបាទចឹង5នាទីនេះគឺ kill គឺនៅស្មារតី auto 4តែ goal គឺក៏មិនលើសគ្នាប្រហែលដែរតិចតួចតែប៉ុណ្ណោះបាទអារម្មណ៍ថា stick នេះត្រង់ហ្នឹង stick នេះត្រង់ម៉េចណាចុះគាត់ទៅពេម្ដងហើយមានអារម្មណ៍កាអាពេអត់ធន់ពេដល់សើញញញបាទឥឡូវហិញញញញហើយមានអារម្មណ៍ចុះមកលឿនៗជាមួយនឹងការចូលកពឹសជាបន្តជាមួយនឹង fly boxy បាទបាទយើងមើលកាមេរ៉ា fly run ក៏ឃើញមុខទេគឺជង្គង់ទេបាទបោះបោកវោខ្វាយយកតែម្ដងជាមួយនឹងការគប់ផង counter skill គ្នាឯងបាទហើយ No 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 កន្លែងមិញគឺអត់ត្រូវបោះទេជាមួយនឹង3 matchy នេះមកបោះមកធ្ងន់ណាបោះមកគេចន់មិញហ្នឹងយីទៅមនុស្ស2នាក់ដែលត្រូវបោះនៅពេលដែល Asira មាន passive ហើយនឹង3 matchy បាទបើមិនសិនជាបោះចូលមកអញមានរឿងផ្សេងកើតឡើងដូចគ្នាផងដែរបោះទៅបោកទៅម្នាក់ដាច់
បាទព្រោះនៅ early game ទីមេកមក super rt x មិនទាន់មានតាមយកមកជាមួយការជប់ជួយ revive ហើយដូចគ្នាមកដែរជាមួយការចោះ stun ទៅលើ3 ma គេការ flicker ដូចគ្នាមកដែរបោះចាប់ជាប់បាត់ហើយជួយ play run play run មកដកថយតទៅពេលវេលាដូចគ្នាមកដែរព្រាមព្រាមជួយដល់ slow out ថយទីផាត់អត់មានបញ្ហាជួយជប់កក់ដូចគ្នាមកតជាបញ្ហាដូចគ្នាមកដែរព្រាមព្រាមជួយដល់សមាជិករបស់កាន់ធីមបាក់ដែរ e-sport ក៏មានការដកថយ total ក៏មានការ spawn មកដូចគ្នាមកដែរបាទអូយ៉ាមីកាសេបាទជាមួយនឹងការចាប់បានទៅលើ fly run ប៉ុន្តែជាមួយនឹង mandas អូយអូយជាមួយនឹងបុកសំដីលយបាទមិនប្រមបុកសំដីលយហ្នឹងខ្លិកអត់ឲ្យត្រៀណាខ្លិកអត់ឲ្យត្រៀណាអរិសំខាន់ objective ចាញ់ដាក់ស្ាយតាំងហ្គេមទី1ចាញ់បើលើក៏ដឹងដែរបាទក៏ដឹងស្ាយក៏ដឹងស្ាយជាមួយនឹងរត់ super rt x ជាមួយនឹងអធមរបស់ super rt x ឡើងទៅច្រើនដល់ច្រើនដល់បើសិនចូលដល់ mid game ដល់ debate គេកាន់ឆ្នាំអូចាប់បោកវាយជួយដល់បោកស៊ីព្រាបទៀតបុកអាគីតើអើយប៉ាំង flicker បោះមកខាងក្រោយបោកវាយទៅលើ fly បោកស៊ីនេះគ្នាមកដែរចាប់កោចុះ3 arrow ពុះ3កបោយកតាមដល់ជំនាញឈៀនឈៀនកបោដល់នេះគ្នាមកដែរជួយដល់ fly arrow ត្រូវយកដាក់ស្ាយដាក់ស្ាយញ៉ាំមកដែរនេះគ្នាមកដែរឈៀនឈៀននៃការដេញតាមមិនដែរយកក្រោយតែមិនដែរវាយដៃលើមិនដែរមិនដាច់ទេលងកាក់3មកដែរជួយដល់ឈៀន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 ចាប់ទៅណាព្រាបទៀតជាមួយនឹងការបោកខែបោក2កបោតទៅទៀតហើយជាមួយនឹងការបោះមកខាងក្រោយនេះគ្នាមកដែរបាត់បោកជាមួយយ៉ាមមិនកសេដូចគ្នាបោះឆាប់ដាច់ក្បាលបន្តិចយកបងមកជាមួយនឹង Fan នេះមកកែបងមកកែបងមក50000ច្បាស់បាទពីខាង Fan នេះរបស់ Flick តែយ៉ាងម៉េចគឺមានអារម្មណ៍ថាវាយមិញរៀងបតិបតាញ៉ៃញ៉ៃខ្លាំងពេកបាទខាងដាក់រៃមានអ្នកចូលមានអ្នកបោះមានអ្នកដកមានអ្នកថយកណាដែរជាមួយនឹង Stick មុនហ្នឹងក៏រៀងលងជើងដែរចូលទៅរៀងជ្រើពេកគ្នាជួយក៏ជួយមិនតាន់កណាដែរអ្នកដែលសោះឈាមគឺសោះឈាមសើពាក់ពាក់កដាលចឹងធ្វើឲ្យដាក់សាយគឺគាត់ពិបាកចូលបើសិនជាមិញអីដែលគាត់ភោគបានទៅភោគបានឡូ2អ្នកឯកាន់តែល្អតែអ្នកដែលឡូមុនហ្នឹងគឺមានតរុននេះរុនដាលឡើងដល់ផុតរៃបើបាទហ្នឹងចឹងដាក់សាយគាត់ទៅជួយអត់កើតទេណាមួយឆ្ងាយខ្លាំងពេកបាទហើយគាត់ខ្ជិលបដូរខ្លួនឯងមកបើសិនគាត់ណៃទៅហ្គេមអាចធ្វើនឹងខ្ញុំមានអារម្មណ៍ថាជាមួយនឹងខាងក្រុមដាក់រៃ Sport គាត់ពេលគាត់ធីមហ្វាយនឹងការសម្រេចចិត្តចាប់ទៅលើខាងក្រុមស៊ីសុគាត់អត់ទៅមើលជាមួយនឹងគ្នាគាត់នៅប៉ាំងជាមួយនឹងការលោតជន់អត់ទៅតែគេផុតតទៅពេលនេះខ្ញុំមិនដាច់ពីដាក់សាយបាទអូរ៉េងយកបានទេជាមួយនឹងដាក់សាយប៉ុន្តែស៊ីរ៉ាឆ្នែលលួចបានដូចគ្នាជាមួយជាមួយនឹងការបោកបោកយកតែម្ដងជាមួយនឹងការបោកអត់ទៅជួយអីមិនយល់ជួយបិទបើវាយមកយកតែម្ដងយ៉ាមីកេសេបាត់ជាមិនដៃមកអើយជាមួយនឹងសំប៉ារទីអីវាយអស់យកសាក់បែបនេះប៉ុន្តែមានការមកហមមកដូចគ្នាមិនដាច់ជាមួយនឹង play អីអត់ជន់ stand មិនមានបញ្ហាជាមួយនឹងការចង់ stand ដូចគ្នាមិនដែរចង់នេះផាត់សោះជាមិនដៃព្រាបព្រាបដាក់សាយកាត់កាច់តតនាឆ្ងាយជាមួយនឹងការចូលទៅងាំងាំដែរទេព្រាបព្រាបបាត់វត្តមានរបស់ C U 0អបាត់ទៅហើយអត់វាយលອດយោបាញ់បើសិនជាគាត់ save អាគប់នឹងមុននឹងតិចគឺគប់ជាប់អញ្ចឹងគឺអាចមានបញ្ហាឲ្យ flick បាទណាមួយគាត់មាន blue boy ណាពេលមកវិញណាមិញមកដល់ flick អត់មានហ្នឹងហើយ blue boy តែម្កៅហ្នឹងអញ្ចឹងធ្វើគាត់ពិបាកដែរអញ្ចឹងក្រុមទី2គេថាត្រូវការសម្រាប់ចិត្តឲ្យច្បាស់មែនតើ let him let him តែ let game មួយយ៉ាងម្នាក់ដែរបើយើងគិតទៅសម្រាប់ក្រុមទី2 let game មានមួយយ៉ាងម្នាក់ដែររត់អីក៏មាន damage ដាក់ខ្សែក៏មាន damage ដែរសម្រាប់ខាងក្រុមស៊ី0ជាមួយនឹង flick ក៏មាន damage fly run ក៏មាន damage បាទប៉ុន្តែអ្វីដែលសំខាន់ដាក់ក្រៃ hero let game គេឡា2 hero បាទតែសំខាន់ដាក់ខ្សែ farm លឿន farm លឿនហ្មងណាស់លឿនតែស៊ីដល់មុនមែនយ៉ាដសារគាត់លីតជាមួយនឹងបងនៃការ invade បានណាមួយថតក៏ចឹងដូចគ្នាអូ flex ចាប់បោះបោកយកតែម្ដងជាមួយនឹងយ៉ាមីកេសេខាត់ក៏មានកោដូចគ្នាចុះស្តាន់វិញនឹងព្រាបនេះលោតជាន់12ជាន់តែម្ដងចុះនេះផាត់បោកជាមួយនឹងគ្នាមិនដែរ fly run យកប្រទះជើង Messi តើឲ្យប៉ាំងពងប៉ាំងមកបានទៀតពីមានបញ្ហាប៉ុន្តែឈៀនឈៀនគេបង្ហាញទីវាយវិញយកទីគ្នាមកដែរតែបាត់បងជាមួយនឹងឈៀនឈៀនមកហើយបាទជាមួយនឹងការបោកវាយទៅលើយ៉ាមីកេសេមុនគេព្រោះសាមុននឹងគាត់ដាច់ជីវិត2បើបែរទៅសម្រាប់ចិត្តវាយមួយសារទៀតដឹងថាគ្មានជីវិតតទៀតទេនៅយកបានជំនន់ខៀលយកបានជំនន់ឡອດកាំង see you soon ចង់ចង់និយាយថាចង់នេះផាត់ហ្គេមនេះឡອດជន់បាន12ដងបាទឡອດបាន12ដងដាច់យកអឺសម្រាប់ see you soon បើពេលវាយជុំនេះគាត់ធំណាហ្នឹងហើយពេលវាយជុំនេះអាហ្នឹងបានគាត់ធំបើសារគាត់អរ៉ូរ៉ាគាត់មានជាមួយនឹងអឺខ្ញុំឆ្ងល់គេឈៀនឈាមមិនអត់ copy ស៊ីរ៉ានតែ copy ឯណា fly box ទីណានេះអីបាទអូកែជួយកាមេក្រេបោះបោក fail skin នេះ I see ក៏មានខំបានហើយចុះតាមបៃរ៉ូនឹងគ្នាផងដែរជួយកាបោកវាយយកតែម្ដងដាក់ស្ាយដកថយតាមពេលនេះមកណៃជាមួយនឹងឈៀនឈៀនពីការ copy ខុសទៀតហើយ copy ចំទៀតហើយព្រាបព្រាបបោកជាមួយនឹង super rt អាចទៅឲ្យ flick ចង់នឹងបោកគេបោកចូលវាយនឹងគ្នាផងដែរតែមិនចិត្តឆៅនោះទេដកថយមកវិញនឹងគ្នាបាទម៉ាំងស្ញែងម៉ាំងកកម៉ាំងស្ញែងម៉ាំងកកខ្ញុំពងឆ្ងល់គាត់ copy edit មកហើយសំខាន់បោះគ្នាមកគឺបោះមកគេវាយយើងហ្នឹងហើយបាទគាត់ចង់ copy edit មកបន្តមកគាត់ប្រើ automatic bow edit ទៅប្រែកាឡាចាំបោះបោកវិញមែនយេប្រាក់ខាតតែមិនបានបោកបោកហ្នឹងហើយតែខាតគាត់បានឆោហ្នឹងហើយហ្នឹងហើយចូលមកស៊ីកាមេរ៉ាតកមួយងាវធ្ងន់យឹបធ្ងន់យឹបហ្នឹងហើយអញ
មុនហ្នឹងថាឡេតឥឡូវលែងមានឡេតបាត់ហើយលែងមានឡេតផ្លែទី5មកផ្លែតទៅហើយមកផ្លែតផ្លែតមីទៅទៀតទៀតបោះជំរឿនបោកស៊ីជំរឿនការចាប់កោមួយជាប់យ៉ាមីកាសេបាត់បងយ៉ាមីកាសេចន់នេះផាត់លោចន់បាត់ទៅពីរដងបាត់បងជំរឿនបោកស៊ីមកវិញខ្ញុំមិនដឹងចង់លោតឆ្លៃមកទៀតប៉ុន្តែឆ្កែទៅហើយឆ្កែដាក់ខ្សែទៅហើយដាក់ខ្សែកណ្ដាលយើងខ្ញុំមិនដឹងទៅម៉ាំងផាស៊ីលលេបលេអស់ជំរឿនផាស៊ីលអស់ចង់ទៅណាសាសាច់ប្រាត់បាត់បោកអាស៊ីរ៉ានេះខ្ញុំមិនដឹងជំរឿនការបាត់បង4ហេរ៉ូបាទ4ហេរ៉ូធ្ងន់មកជាមួយនឹងការបដូរផ្ដាច់17ពីយ៉ាមីកាសេក៏ប៉ុន្តែបន្តែជាមួយនឹងការគប់ជើងអាថ្មីក៏ដូចជាចូលខាំអៅអៅពីខាង Dark Side យកបានជាមួយនឹង4ណេរ៉ូពីខាងសមាជិករបស់ Dark Ride Esports ធ្វើស៊ីសុតដកឃ្លៀមកថ្នឹបដែរបាទជុំប្រិមត្តដែលជាកូនទា Little Dark ខ្វាក់ខ្វាក់សូមសម្លេងហើយ Dark Ride Esports 10000បើកត់តែស៊ីសុតអាចនាំជាមួយនឹង Dark Ride ទៅលេងជាមួយនឹង Game ទី3ក៏សូមសម្លេងហោ1បាទអូគូនញាប់យកតាមដងហ្គេមបន្តកាត់សក្តីហើយដូចគ្នាដែរភ្លាមលាវជម្រើសសមាជិកក្រុមទាំងពីរហ្គេមក៏បន្តបញ្ចប់ភ្លាមលាវយើងចាំមើលទាំងអស់គ្នាអាចនឹងមានធីមហ្វាយណាដែលក្រាក់ក៏ក្រើកដែរឬទេបាទបងនៅខាងលើក៏អត់មានអ្នកមកឃ្លៀតដូចគ្នាហោះមកឲ្យមួយមួយចុះមួយអេបោះជួយគ្នាមួយជួយគ្នាចង់តែណាកុំលេងដីភ្លាមលាវជួយការបោះពីកបោះ3កបោះជួយការចាប់កោជាប់អស់បាទអើយចង់តែណាសើចភ្លាមលាវកុំកាក់មកដូចគ្នាមកដែរជួយចូលនេះផាក់ក៏ដូចយ៉ាមីកេសេអឺអបអឺដាក់បើរត់បើបងជួយបើរត់ដូចគ្នាមកដែរដាក់ខ្សែបើស៊ីរ៉ាហ្វ្រីក៏ដូចជាភ្លេចអានេះមានបញ្ហាបន្តែបែកឡើង3មកទីស៊ីជួយរបស់បើដែរជួយ3ទៅនឹង1យកតាមដល់ជួយការបោះໄວចាញ់ជួយកោចង់តែណាសើចខ្លាច់ខ្លាច់បើបងជួយ3មកបាទបាត់បងមួយរោសតាភ្លេចតែម្ដងបយចយកំពុងតែងាងសោកងាងខ្លាំងមែនតើបាទជាមួយនឹងវារែកម្ដងជេអូវ៉ាគេដឹងតែសារតែគាត់អត់ឃើញម៉ែបោះដាក់ខ្សែហ្នឹងគាត់ដឹងតែលោតកើតលោតកើតទៀតយ៉ាងម៉េចដែរជាមួយនឹងការធ្ងន់ញាប់យកតែម្ដងអូយតែមានគេថាអូអឺមានតែឆៃដែរទេអូជួយជួយគ្នាបងដែរជាមួយភ្លេចចង់ទៅណាបន្តែមានការបងលោតយកតែម្ដងជួយការបាយលោតលោតអ៊ីនហេនគឺជួយយកបាយពីដកហើយអ៊ីស្ពតអូឡើងមកមកបាទស៊ីយូស៊ូន 40k គាត់បាទអញ្ចឹងជាមួយនឹងខ្វាយរោបគាត់មិនអាចធ្វើមិនអញ្ចឹងប្រហែលលេងប្រហែលលេងខ្លាំងចាំមើលទាំងអស់គ្នាថាលោតមួយនេះស៊ីយូស៊ូនអាចឌីហ្វេនបានដែរទេស៊ីយូស៊ូនគឺឬក៏ស៊ីyou letter យកទៅទៅគ្រាប់ហើយទៅសតអរេព្រោះសាគេនេះឡតគឺយកបានយល់ហើយគេអត់ចោលទេយើងកំពុងចាំទៅទៅនេះបាយយកទៅព្រោះប្រការលោកតំជួតបាយរត់រត់បាយរត់មានជួយបាយកណ្ដាលតែគ្រាប់ណាស់ប្រការបុកបាយយកទៅទៅគ្នាបាត់បងជួយបងស៊ីបងស៊ីមានច្បាប់ពេកគប់ជួយចូលដាក់ថ្មីចោលទៅគ្នាបាត់បងជួយបងស៊ីបាត់បង3ហេរ៉ូសត2ហេរ៉ូតែប្រសតអាស៊ីរ៉ាក៏ដូចជាព្រិចដូចគ្នាមកដែរជួយប្រការគប់ទីនេះបាយតែយកទៅដល់ជួយបាច់ទៅកាត់ទីដាក់រ៉ៃអ៊ីស្ពតយ៉ាងម៉េចដែរជួយនឹងកៃរីម៉ូតទៅឲ្យជួយហោទៅហមៅដូចគ្នាមកដែរលៀបលៀបមីនីឃ្លៀអស់ជួយប្រើអាចូលកៃរីម៉ូតលៀបលៀបមីនីណាមីឡាដូចគ្នាមកដែរជួយកាត់ឃ្លៀយោជួយមីនី3ប្រៅលោកនៅខាងលើក៏បន្តឃ្លៀដូចគ្នាមកដែរសមាជិករបស់ខាត់ទីដាក់រ៉ៃអ៊ីស្ពតអាចនឹងបុកចូលដែរឬទេយើងចាំមើលទាំងអស់គ្នានៃការកົບយកប៉ុលទី2នៅមីឡានបាត់បងដូចគ្នាមកដែរជួយនឹងលោតនៅខាងលើមានតែតាមលោតដែរទេលៀបលៀបជួយមីនីកណ្ដាលក៏ទៅដល់មីនីខាងក្រៅក៏ទៅដល់យកបាន2ផ្លូវមីនីកណ្ដាលតោះមានតែបុកក៏ចង់កន្ត្រូលមួយមួយដល់វិញដូចគ្នាបាទលេងមួយមួយឃើញទីខ្សៃក៏មកចង់ក្តិចត្រួយបាទធ្ងន់យឹបណាតបបានអត់ឡែនធើទេចូលដល់នេះសុខប្លែតឡយគេច្រើនណា 48k បាទអឺរ៉ុកគី play ល្អល្អមែនយល់មែនណារដ្ឋីខ្ញុំឃើញតាំងពីម្សិលមិញល្អរដ្ឋីតែយល់ដល់រដ្ឋីខ្ញុំឃើញគាត់តាំងពី Academy Tournament អីគាត់ទៅលេងល្អច្រើនហ្នឹងគាត់រដ្ឋីមកគេនៅក្រុតនៅក្រុតអីគាត់នៅក្រុតបាទតាមមកចូលឲ្យគេអ៊ីមរៀម Yes Yeah Yeah បាទឃើញថាជាមួយនឹងឌីមេឥឡូវចូលដល់ late game គឺច្រើនមែនតើអាចប្រហែលបានដែរប៉ុន្តែអ្វីដែលត្រូវសេវគឺ immortality និង winter crown ទៅហើយចូលនេះផាត់ព្រាមព្រាមភ្លេចអត់មានបើស៊ីនោះទេអឺចាស់កុំឆែកកុំពីខោដូចគ្នាផងដែរព្រាមព្រាមបាទចាស់ពុះទៅអីពុះចាំយើងចូលកុំពីពុះហ្មងចាំអត់មែនបងពេលនេះមួយផ្លែតណាមួយផ្លែតចឹងយើង cancel ទៅណាមួយឥឡូវវា 100% ទេចឹងទូដល់ enemy ប៉ុណ្ណាយើងប៉ុណ្ណឹងដែរបាទប៉ុន្តែជាមួយនឹងការយកបានពីផ្លូវនេះចង់សើងងាំងណាមួយ Fanny Late Game ឥឡូវបើក៏អត់អីក៏អត់ទៀតរំពឹងទៅលើ team fight របស់គាត់ហើយណាមួយគឺ team fight ក៏ជ្រុលនឹងពេលគេចូលមកបើរត់គាត់បានរត់ណាមួយ Prono ដែលយើងដឹងពេលដែលគេមកក៏ជ្រុលយើងប្រហែលគេចណាវាមានតែមួយស្លាយងាវបោះបោះវាយជួយរបស់ស៊ីយកមុនគេតែម្ដងប៉ុន្តែបងស៊ីមានកាប់ពីកើតថយគាត់ពេលនេះតែ
មើជួយកែចាច់កោសាច់ចាច់កោខែកតាដូចគ្នាបានជួយកែជាប់កតេចិត្តតកដូចគ្នាបានមកជួយបងឲ្យបុកស៊ីព្រៃយ៉ាចាញ់ណាយកព្រៃព្រៃអស់របស់ខាងចិត្តរបស់ខាងទីមដាក់ដៃស្មានការដកថយមកវិញបងវាណាឆោបគាត់ចុចត្រូវហើយដល់សារមិញឲ្យ flick លេខចកេះចាណាមួយឲ្យ flick លឿនពេកអញ្ចឹងគាត់មិនអត់ដឹងបើសិនជាទីហោណា flick ចូលមកអេទើបបែកធីមវាយជួយការបុកវាយទៅលើយ៉ាមីកសេយកតាមដល់ព្រៃព្រៃជួយឡូតចិត្តកើតអើយគុំកជ្រោកជ្រោអាចនឹងបាក់ធ្នូបដូចគ្នាចាប់ប្រសេសិនមកវិញចាប់ប្រសេសិនមកវិញគណៈដែរជួយឡូតស្ពតមកក្នុងរយៈពេលតែបៀតទៀតតែម្ដងហ្វេននេះដូចអត់មានជំនន់អំបើនោះទេតែយើងក៏លេខមើលជំនន់ធីមវាយនេះគឺខាងសមាជិករបស់ស៊ីស៊ុនគឺគាត់ចាប់បានជំនន់ប្រសេសិនល្អល្អបានមុនគណៈដែរក៏មានការជួនជំនន់សិនត្រីមើលជំនន់ម៉េបគ្នារបស់ម៉េបរបស់គាត់ដូចគ្នាគាត់អាចនឹងម៉េបដឹងថាអេនមីគឺនៅកន្លែងណាដែរទេយ៉ាងនេះទេមានជាមួយជីវិត2ហ្វេននេះបើនៅធ្វើការស្ពតមកក្នុងរយៈពេលតែបៀតទៀតតែម្ដងខាងសមាជិករបស់ដាក់ដែរឯងមានការបាយបោកយើជំនន់នឹងលោតហើយដែរទេគណៈដែរសេប៉ាតលីវូអ៊ូវូក៏ធ្វើការដើរមកតាមផ្លូវដូចគ្នាបាទលៀមលៀមនៅតែតវ៉ាបានដូចគ្នាពីស៊ីសូនបន្តបញ្ចប់មានការជះឆែកម៉េបឃើញជាមួយនឹងត្រីម៉ាទីស៊ីដូចគ្នាមិនដែរមិនតបញ្ចប់ទេលោតក៏អត់តមានអ្នកកេះគីវដែរបាទមាញ់មាញ់ហ្នឹងគឺបោអត់ដាច់ទៅលើជាមួយនឹងបុកស៊ីតែថាបោបោបានដែរទេគេដល់មុនបានហើយជាមួយនឹងការហ្វេសគេពីយ៉ាមីកាសេបោអត់ស្មានយកទៅដល់ជាប់ជួយត្រីម៉ាត្រីម៉ានេះមានបញ្ហាប្រតាមបាត់បងជាមួយនឹងបុកស៊ីដូចគ្នាចកពីស៊ីរ៉ាលៀមលៀមជាមួយនឹងមីណូលេឆាឆ្កែឆ្កែឆ្កែបីអូចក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 មកចកក៏បានដែរចាប់បោទៅខាងក្នុងនេះបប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 បហុកបាត់ទៅលើក្រុមឆេមពីនអាយយ៉ូ